យើងមិនមែនកើតមកសុទ្ធតែបុណ្យទាំងអស់ទេណាញោមណាបាបនិងបុណ្យយើងនៅជាមួយគ្នាបើយើងបាបច្រើនជួបរឿងអាក្រក់ច្រើនណាបានកូនកូនអត់ប្រយោជន៍បានប្តីប្តីជាបើផើបានប្រពន្ធប្រពន្ធនោះរត់ទៅយ៉ាប់សែបគុកមឹកសែបចុះសែបឡើងពាក់លុយឯងអត់សងសែបគុកនឹងនេះណ៎នោះនាំរឿងបាបវាច្រើនណាញោមតែបើបុណ្យយើងវាច្រើនបានកូនកូនក៏ល្អបានប្តីប្តីក៏ល្អបានប្រពន្ធប្រពន្ធក៏ល្អសែកគប់ណានាណឹងនាំទៅរីកចម្រើនឲ្យខ្លួនឃើញទេញោមចឹងបាបនេះមិនគួរកប់បីនៅក្បែរទេគួរតែខ្លាចណាញោមណាព្រោះបាបនេះមិនស្រួលសម្រាប់យើងឡើយដល់យើងខ្លាចបាបយើងត្រូវរត់របស់ណាញោមណាមិនចាំបាច់រត់ទៅណាទេតែបាបនេះខ្លាចយើងមិនហ៊ានធ្វើទេតែមិនហ៊ានធ្វើឱកាសបន់រត់ចូលយើងហើយយើងមិនធ្វើបាបផងមិនចឹងហើយញោមកាយមិនធ្វើបាបមាត់មិនធ្វើបាបចិត្តមិនធ្វើបាបរឿងឯងមានអំពើបាបណាមកមិនមានតែបន់សុទ្ធទៅហើយចឹងមិនយើងរក្សាតំណែងមនុស្សបានទៅហើយមែនទេញោមណាហ្នឹងហើយហ្នឹងហៅថាអោតបៈគឺខ្លាចបាបខ្លាចមួយទៀតលោកថាខ្លាចការតេះដៀលខ្លួនឯងខ្លាចមួយទៀតខ្លាចអ្នកដតីតេះដៀលខ្លាចមួយទៀតខ្លាចអាចញាគឺច្បាប់នៅពេលដែលយើងធ្វើខុសតន្តកម្មខ្លាចមួយទៀតខ្លាចធ្លាក់ទៅទុគតិផងអត់ឱកាសត្រឡប់មកមនុស្សវិញមែនទេញោមនេះហៅថាអោតបៈទី3អនុត្តយៈអនុត្តយៈនេះគឺរៀនអាសូររៀនករណារៀនអណិតបានន័យថាយើងបញ្ចូលនៅក្នុងចិត្តយើងតែចេះអាសូរចេះអណិតចេះករណាមនុស្សដូចគ្នាទេ